ំណាត់ធំធំនៃក្របរកាតកំពុងបំពុលតំបន់កន្លងគោចរនៅជុំវិញភពផែនដីយើងនេះដែលអ្នកជំនាញបានណែនាំឲ្យព្យាយាមសម្អាតវាចេញអ្នកជំនាញម្នាក់ដែលមានឈ្មោះថា Darren McKnight បានលើកឡើងនៅក្តីព្រួយបារម្ភជាខ្លាំងអំពីបញ្ហាសំរាមនៅក្នុងលំហអវកាសនៅជុំវិញភពរបស់យើងពលគឺកំណាត់គ្រប់រកែតដែលត្រូវបានបន្សល់ទុកជាកញ្ចុំកញ្ចុំនិងកំពុងតែបង្កការគំរាមកំហែងខ្លាំងឡើងខ្លាំងឡើងនេះបើតាមការចេញផ្សាយកាលពីថ្ងៃទី23ខែកញ្ញាឆ្នាំ2019លោកម៉ាក់ណៃបាននិយាយថាកំណាត់គ្រប់រកែតរាប់រយកំពុងផ្ដុំគ្នាជាកញ្ចុំជុំវិញផែនដីយើងដែលពួកវាអាចបង្កហានិភ័យខ្លាំងដោយសារតែទំហំនិងការខ្វះលទ្ធភាពផ្លាស់ទីបានរបស់ពួកវាលោកម៉ាក់ណៃបានរកឃើញនៅកញ្ចុំសម្រាមអវកាសគួរឲ្យកត់សម្គាល់មួយចំនួនរួមមានកញ្ចុំកំទេចកំទីស្ថិតនៅរយៈកម្ពស់775គីឡូម៉ែត្រពីផ្ទៃផែនដីដែលអាចបង្កផលប៉ះពាល់ដល់ផ្កាយរណបនានាដែលកំពុងធ្វើប្រតិបត្តិការច្រើនបន្ថែមពីខាងលើនេះកញ្ចុំទី2គឺស្ថិតនៅរយៈកម្ពស់850គីឡូម៉ែត្រពីផ្ទៃផែនដីដែលមានផ្ទុកវត្ថុធំធំនិងអាចបង្កឲ្យមានការបុកគ្នាហើយកើតចេញជាកំទេចកំទីតូចៗជាច្រើនទៀតរីឯកញ្ចុំទី3វិញស្ថិតនៅរយៈកម្ពស់975គីឡូម៉ែត្រពីផ្ទៃផែនដីគឺជាកញ្ចុំដែលមានទំហំធំជាងគេនិងមានលទ្ធភាពខ្ពស់ជាងគេក្នុងការប៉ះទង្គិចគ្នាដែលអាចបែកខ្ញែកចេញទៅជាសម្រាមអវកាសតូចៗដ៏ច្រើនថែមទៀតគូជំរាបថាបើតាមលោកម៉ាក់ណៃលោកចង់ឲ្យមានកម្មវិធីគ្រប់គ្រងបរិស្ថាននៅទីអវកាសដែលមិនមែនផ្ដោតតែទៅលើការកាត់បន្ថយចំនួនសំរាមថ្មីនៅក្នុងទីអវកាសប៉ុណ្ណោះទេគឺត្រូវរួមបញ្ចូលទាំងការលុបបំបាត់សំរាមដែលមានវត្តមានស្រាប់នៅទីនោះដូចជាកំណាត់គ្រប់រកែតទាំងនោះជាដើមព្រោះបើមិនដូច្នោះទេបេសកកម្មថ្មីថ្មីទៀតនឹងត្រូវរងគ្រោះដោយសារពួកវាចាក់ជាមិនខាននេះជារូបភាពកម្របំផុតនៃ Galaxy រណប LMC ដែលស្ថិតនៅជាយ Galaxy Milky Way របស់យើងកន្លងមកលោកអ្នកភាគច្រើនធ្លាប់តែដឹងថា Andromeda គឺត្រូវបានចាត់ទុកជា Galaxy ធំមួយដែលស្ថិតនៅជិត Galaxy Milky Way របស់យើងបំផុតប៉ុន្តែយើងនៅមានអ្នកជិតខាងពីរទៀតដែលហៅថា Dwarf Galaxy ឬ Galaxy មិនគ្រប់លក្ខណៈផងដែរដែលស្ថិតនៅក្នុងប្រព័ន្ធនៃ Galaxy Milky Way របស់យើងនេះតែម្ដងដែលជាភាសាអង់គ្លេសហៅថា Milky Way Systemបើសិនជាយើងពិបាកហៅពួកវាថា Galaxy មិនគ្រប់លក្ខណៈនោះយើងក៏អាចហៅបានថាជា Galaxy រណប Milky Way Galaxy Two Largest Satellite Galaxy បានផងដែរដោយពួកវាទាំងពីរនេះមានឈ្មោះថា LMC ដែលជាពាក្យពេញនោះគឺ Large Magellanic Cloud និង Antlia 2 ដែលស្ថិតនៅជាយជាយ Galaxy Milky Way របស់យើងនេះឯងនឹងត្រូវបានចាត់ទុកជា Galaxy មិនពេញលក្ខណៈដែលមានទំហំធំជាងគេបង្អស់ជាធម្មតា Galaxy មិនពេញលក្ខណៈត្រូវបានចាត់ទុកជា Galaxy ដែលមានផ្ទុកផ្កាយចាប់ពី100លានដួងឡើងទៅរហូតដល់រាប់សិបពាន់លានឬជាកញ្ចុំនៃផ្កាយជាច្រើនដែលខុសពី Galaxy គ្រប់លក្ខណៈឬ Galaxy ជាទូទៅដូចជា Galaxy Milky Way យើងនេះដែលមានផ្កាយចន្លោះពី200ទៅ400ពាន់លានដួងឯណោះគូបញ្ជាក់ថា Galaxy រណបរបស់យើងគឺ Antlia 2ត្រូវបានក្រុមតារាវិទូអន្តរជាតិកំណត់ថាមានផ្កាយសរុបចំនួន 1.7 ពាន់លានដួងនិងមានចម្ងាយប្រមាណ
130,000 ឆ្នាំពន្លឺពីផែនដីខណៈកាឡាក់ស៊ីរណប LMC វិញមានចម្ងាយប្រមាណ 163,000 ឆ្នាំពន្លឺពីផែនដីយើងសម្រាប់រូបភាពនេះគឺជាកាឡាក់ស៊ីរណប LMC ដែលត្រូវថតដោយ Telescope អឺរ៉ុបកាលពីពេលថ្មីៗនេះនឹងបានបង្ហាញឲ្យយើងឃើញពីបណ្ដុំពពកធូលីយ៉ាងធំសម្បើមលាយឡំនឹងផ្កាយរាប់ពាន់លានដួងរបស់វា